នឹងឯងវាមានបොនខ្លះលេីដៃសុខបොនខ្លះលេីដៃຕົកអញ្ចឹងដែរបច្ចុប្បន្នហ្នឹងតែផលលេីបොនដឹងទៅសុខ100%ហ៎ប៉ុន្តែចង់និយាយពីឋានៈនៃការធ្វើបොនឬក៏ធ្វើបាបហ្នឹងវាមានបាបខ្លះលេីលេីសុខបាបខ្លះលេីຕົកបොនខ្លះលេីសុខបොនខ្លះលេីຕົកលីទៅបេខាបොនខ្លះលេីຕົកຕົកលំបាកហ្នឹងឯងຕົកលំបាកក្នុងការធ្វើបොនហ្នឹងដោយឧបមាមកពីខាងដើមហ៎ ហ្នឹងឯងមិនជើងស្រួលអីប្រហែលរឿងការធ្វើប៉ុនហ្នឹងវាមានពេលខ្វះវាຕົកលំបាកដោយធ្វើតម្ដារទៅនេះទៅនោះឆ្ងាយចិត្តទៅកាន់ដែនដីពុទ្ធភូមិឬក៏ទៅអឺទៅវត្តទៅអារាមអីចឹងទៅទាំងភ្លៀងទាំងក្ដៅទាំងរងាទាំងអីសັບគ្រប់ទាំងអស់ຕົកលំបាកហ្នឹងប៉ុន្តែវាជាកោសលអញ្ចឹងឯងអញ្ចឹងវេទនាហ្នឹងព្រះអង្គសំដែងថាគួស aint អញ្ចឹងបានអឺ ព្រះធេរៈលោកសំដែងពីវេទនី108ថ្វាយដល់ពុរិជាអញ្ចឹងទៅបានពុរិជាព្រះអង្គសពតិហ្នឹងលោកម្ចាស់ឆ្លាតណាស់លោកម្ចាស់ឆ្លាតណាស់ខ្ញុំបណ្ដាយយល់ហើយយល់ហើយហ្នឹងហើយហ្នឹងបានចប់នៅក្នុងអឺសុខវេទនីបញ្ហាទី5នៅក្នុងទុតិយវេហ្នឹងទៅបានចូលបញ្ហាទី6ណាបញ្ហាទី6 អឺជាជាអូនបាទគាត់គាត់សេថា ਨੇ ខមៈតាមានន័យថាបុគ្គលចម្រើនវិបស្សនាមែនទេលោកគ្រូបាទហ្នឹងហើយត្រឹមត្រូវហើយបាទគាត់គាត់សួរថាហ្នឹងហើយ ਨੇ ខមៈហ្នឹងមានន័យថាបុគ្គលអ្នកចម្រើនវិបស្សនាមែនទេ ਨੇ ខមៈមានពីរ ਨੇ ខមៈនៅក្នុងន័យម្យ៉ាងទៀតនោះគឺកាយ ਨੇ ខមៈហ្នឹងគឺអ្នកបួសណាភិក្ខុសាមណេរឬក៏តបឲ្យសិហ្នឹងចាត់ជា ਨੇ ខមៈពុបបជិត ហ្នឹងហៅថានេកាមិយហើយនេកាមិយនៅក្នុងវេទនីនេះគឺអត់ចាំបាច់និយាយអីទៅដល់ទៅប៊ូហ៎សំបីថាអ្នកចម្រើននិបស្សនានឹងចាត់ជានេកាមិយนิสតវេទនីហាយនៅក្នុងនៅក្នុងវេទនីមាននៃទៅផ្សេងទៀតណាវេនេកាមិយមួយយ៉ាងទៀតនោះគឺសំដៅដល់នេកាមិយបារមីឬក៏បបិចិត្តទាំងឡាយទាំងពួងភិក្ខុសាមណេរតរបស់អិសីអីចឹងទៅហៅថានេកាមិយបុគ្គលណាហ្នឹងហើយ ឯនៃកាមៈក្នុងទេនេះគឺថាអ្នកចម្រើនវិបស្សនាសូម្បីតែនៅជាកុហះក៏ដោយបើមានវេទនីណានីមួយជាជាសោមណោក្តីតោមណោក្តីបុព្វេខាក្តីហៅថាប្រភេទនៃនៃកាមៈនេះសិតវេទនីហើយហ្នឹងហើយអាហ្នឹងស្រាប់តរនេះកលៃហ្នឹងបាទហ្នឹងហើយសូម្បីតែអ្នកប៊ូក៏ដោយវិខុសាមណេរអីហ្នឹងក៏ដោយតបោះឲ្យសៃក៏ដោយដូនជីតាជីក៏ដោយ បាទមានការបប្រតិបត្តិវិបស្សនាទេការស ாய் នៅវេទនានោះហៅថាកេហៈនិសេតៈវេទនារបស់អ្នកគ្រប់គ្រងផ្ទះហ្នឹងដែរហ្មងព្រោះអត់មានការបប្រតិបត្តិអីជាមួយនឹងអារម្មណ៍ហ្នឹងទេអត់មានស្គាល់អីទេគឺដឹងថាអឺបានអារម្មណ៍ល្អមកក៏សោមនស្សទៅអារម្មណ៍មិនល្អមកក៏ទោសមនស្សទៅកដាកដាក៏ទៅពេខាទៅគ្មានការពិចារណាអីទេអាហ្នឹងបើទៅបីជាកាយនិងបូសកដ ாய் កាយនៃកមៈកដ ாய் ប៉ុន្តែចំពោះវេទនាហ្នឹងព្រះអង្គសំដែងបែងចែក ណែកនៃវេទនីនឹងឲ្យឈ្មោះថាជាកេហៈនិសិតសាមណរសតូមណរសបេខាអញ្ចឹងទៅបើទៅបីជាកាយនឹងប៊ូកក៏ដែរអាហ្នឹងនៅក្នុងវេទនីទាំង108បែងចែកអញ្ចឹងអត់មានបែងចែកថាអូអ្នកប៊ូនៅវត្តបានហៅថានេកមៈនៅផ្ទះហៅថាកេហៈសិតាអត់ទេគឺនិយាយត្រឹមតែបុគ្គលអ្នកបានចម្រើននៅវិបស្សនានឹងមិនបានចម្រើននៅវិបស្សនាតែប៉ុណ្ណោះបាទហ្នឹងហើយថ្ងៃហ្នឹងយើងបានស្ដាប់បែងចែកឲ្យដាច់ស្រឡះ ឲ្យដាច់ឆ្លាស់នៅក្នុងនឹងហ្នឹងឯងហ្នឹងនឹងនាយកពតបរិស័ទស្ដាប់អំពីវេទនីាទ <Sch> ាំង108 108បាទ108នឹងចប់ហើយបាទអញ្ចឹងបានខ្ញុំថាវេទនីា108នឹង បើយើងគិតថារៀនពី1ដល់108ដូចយូប៉ុន្តែបើយើងបែងចែកតាមនឹងហើយយល់បន្តយល់សឹងថាអត់អត់ចាំប៉ុន្តែយល់ទៅវិញ108អូ108អញ្ចឹងទេណោះគឺមានសោមណស្ស6តើតូមណស្ស6តើអ upekhā 6តើនឹងវាទៅ18 18របស់អ្នកគ្រប់គ្រងផ្ទះ18ឬក៏អ្នកបរិភោគកាម18អ្នកនេខាមិនឹង18ដែរតើឃើញទេ វា36ទៅហើយ36 3ដងគឺកាល3អតីតអនាគតបច្ចុប្បន្នវាទៅជា108ទៅអញ្ចឹងហ្នឹងហើយហើយវេទនាទាំងអស់នោះនៅក្នុងសតពថាបានព្រះអង្គសំដែងថាមានវេទនាខ្លះគួរសាបវេទនាខ្លះមិនគួរសាបហើយវេទនាទាំងអស់នោះគឺត្រឹមតែជាវេទនាទោះបីជាច្រើនប្រភេទ លក្ខណៈរបស់វេទនាបណ្ណាបណ្ណាប៉ុន្តែត្រឹមតែជាវេទនាទេមិនសัตว์មិនបកគលទូខ្លួនអីទាំងអស់គឺត្រឹមតែជាតួវេទនាប៉ុណ្ណោះមិនសัตว์ទេអាការសោរអារម្មណ៍នឹងគឺជាធម្មជាតិមួយយ៉ាងដែលមិនសัตว์តែម្ដងហ្នឹងហើយដែលមិនសัตว์ហ្នឹងសោរអារម្មណ៍គឺស៊ីសោរអារម្មណ៍ហ្នឹងគឺថាដោយយើងឃើញម៉ាស៊ីនកាត់ស្មៅម៉ាស៊ីនច្រូតស្រូវអីដូចជាវាស៊ីដើមស្រូវចោលក្នុងមាត់វាអញ្ចឹង តែម្សិលហ្នឹងវាមិនមែនសត្វបកុលអីនោះណាយ៉ាងណាមិនក្នុងរូបរាងកាយក្នុងចិត្តចេតសឹកនេះមានការស៊ីស ாய் នៅអារម្មណ៍ណាណាការស៊ីស ாய் នៅអារម្មណ៍នោះនោះវាមិនមែនសត្វបកុលអ្នកស៊ីស ாய் ទេគឺត្រឹមតែនាមនឹងរូបប៉ុណ្ណោះហ្នឹងហើយដែលប៉ះពាល់ទៅអារម្មណ៍នោះនោះឃើញទេអត់មែនសត្វអត់មែនបកុលទេកន្លែងហ្នឹងដែលយើងត្រូវត្រូវសักសាត្រូវសង្កត់ណៃឲ្យដល់ចំណុចដែលថាត្រង់ដែលថាមិនមែនសត្វមិនមែនបកុលមិនមែនទូខ្លួន នឹងហ្នឹងឃើញត្រឹមតែជាវេទនាហ្នឹងកើតហើយរលត់ទៅវិញកើតហើយរលត់ទៅវិញជាធម្មតាគ្មានវេទនាណាមួយតាំងនៅទេវេទនាទាំងអស់ហ្នឹងកើតអាស្រ័យភាសាភាសាអត់មានវេទនាហ្នឹងក៏អត់មានហើយវេទនាហ្នឹងក៏រលត់ទៅនឹងរលត់បាត់ទៅជាបច្ច័យដល់តណ្ហាឯណានេះមួយយ៉ាងទៅហ្នឹងហើយទុក្ខវេទនាសុខវេទនីអីយ៉ាងទៅជាបច្ច័យដល់តណ្ហាបានណា ពេលដែលកើតមាននៅស្ដីសកទៅគាត់ចង់សកជាងនឹងទៅទៀតទៅពេលដែលកើតនៅទុក្ខเวทនีឬក៏តោមណោះទៅក៏ប្រាថ្នារកសកមកវិញមកហ្នឹងហើយអាហ្នឹងដែរថាវេទនីបច្ច័យតណ្ហាណាណាវេទនីជាបច្ច័យនៃតណ្ហាហ្នឹងតកើណាអត់បានកំណត់ដល់នៅវេទនីគឺវេទនីហ្នឹងបានឱកាសញ៉ាំងនៅតណ្ហាឲ្យកើតឡើងហើយបើបានមានឱកាស កំណត់ចាប់វេទនីនឹងតនសិទ្ធិបឋានចាប់វេទនីនឹងបានតនហាអត់ចម្រើនឯតែកាលណាចាប់អត់បានគឺតនហាចម្រើនហើយអឺតនហានឹងចម្រើនហើយដោយស្រោចទឹកឲ្យតនហាយើងកាលណាយើងអត់ស្គាល់វេទនីនឹងគឺធ្វើឲ្យកម្លាំងលោភៈកើតឡើងហ្នឹងឲ្យតែអត់ស្គាល់វេទនីហ្នឹងអត់ស្គាល់ហ្នឹងបានន័យថាយើងអត់កំណត់ដឹងយើងសំគាល់ថាជាទូខ្លួនយើងណា សពក្ត before... ីតុកក្តីសោមណោតូមណោបេខាអីទាំងអស់គ្នាយើងគិតថាជាខ្លួនយើងអាកន្លែងយើងសង្កត់ថាជាខ្លួនយើងនឹងអីដែលធ្វើឲ្យតណ្ហានឹងចម្រើនណាស់ហើយដល់ទៅពេលបានកំណត់ដឹងដោយវិបស្សនាបញ្ញាតណ្ហានឹងអត់ចម្រើនទេវិញប្រុសបានបានញិចនៅវេទនីនឹងញិចនឹងមិនមែនបានន័យថាកំចាត់វេទនីអីទេគឺថាយើងស្គាល់វេទនីនឹងមិនមែនសត្វមែនបុគ្គលអញ្ចឹងលោភៈនឹងអត់ចម្រើនទេតែលោភៈអត់ចម្រើនវាខ្សោយ ខ្សែនេះกําลังបដិជ្ជសមុគបាទហ្នឹងឯងអញ្ចឹងឈ្មោះថាជួយកាត់សังសារវត់ហ្នឹងឯងហ្នឹងឯងកាត់ខ្សែបដិជ្ជសមុគបាទហ្នឹងឯងដោយព្រះរហ័នឃើញណាเวทนีណាណាលោកកើតឡើងជាសោកជាទុក្ខជាបេក្ខាមមានមកកកកអញ្ចឹងទៅប៉ុន្តែលោកអត់មានចောက်ជំពះនឹងเวทนีហ្នឹងទេដល់លោកអត់មានការចောက်ជំពះនឹងเวทนีហ្នឹងដល់អញ្ចឹងទៅអត់ធ្វើឲ្យលោភៈឬក៏ហៅថាតណ្ហារាគៈនុនទរាគៈហ្នឹងកើតឡើងឯង ក្នុងក្នុងប្រតិយរបស់លោកអាចមានរាគៈតណ្ហាអស់សោះអញ្ចឹងទៅបានអត់មានជាបច្ច័យដល់ភពបានហ្នឹងអស់តណ្ហាអស់ភពបាត់ហើយហ្នឹងហើយអស់អបាទៀតអស់ភពបាត់ហើយអត់មានតណ្ហាអត់មានអបាទៀតអស់ភពបាត់ហើយហ្នឹងហើយអញ្ចឹងណាហើយដល់ទៅសត្វលោកយើងធម្មតាអត់មានការបប្រតិបត្តិអត់កំណត់ដល់នៅវេទនាបានដល់អត់កំណត់ដល់នៅវេទនាបានគឺវាវិបាក់ទ ნობ ទៅរតណ្ហានឹងបដាយដោយថាយើងទប់ទឹកនឹងគឺអត់ឈ្នះ តុបវេទនីនឹងអត់បានអត់ស្គាល់វេទនីនឹងឱកាសរបស់តនហាចាប់យកតនហាតិដ្ឋិមានអ្នកអីអីនឹងចាប់យកបណ្ដោយវិប្រົບចាប់វេទនីអត់បាននឹងចាប់វេទនីអត់បានអញ្ចឹងបានធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងឲ្យយើងចាប់វេទនីគឺបានន័យថាកំណត់ចាប់នឹងគឺកំណត់ចាប់តុគវេទនីមិនមែនចាប់យកទៅប្រក័ណ្ឌគឺចាប់នឹងបានន័យថាយើងស្គាល់នឹងឯងគឺយើងចាប់បានថាអូវេទនីណាកើតឡើងក៏ចាប់បានថាអូអានេះសក់អានេះតុ សោកទុកនឹងមិនមែនយើងមិនមែនគេទេគឺត្រឹមតែសោកឱ្យទុកនឹងប៉ុណ្្នឹងទេហ្នឹងហើយមិនមែនយើងមិនមែនគេមិនមែនសัตว์មិនមែនបុគ្គលអ្វីទាំងអស់ហ្នឹងកាលៃហ្នឹងដែលថាចាប់ចាប់ហ្នឹងគឺមានតែអ៊ីចឹងទេមិនមែនចាប់កំហុសទេគឺចាប់នៃចាប់សភាវៈហ្នឹងគឺចាប់តនសភាវៈវេទនីនឹងកើតឡើងហើយក៏ចាប់តនចាប់តនតនតនរាល់វេទនីដែលកើតឡើងទូទាំងជីវទនីណានាក៏ដោយប្រភេទណាក៏ដោយគឺត្រឹមតែជីវទនីហ្នឹងហើយដែលថាចាប់វេទនីតនហ្នឹងហ្នឹងហើយ ចាប់เวทณีតាន់គឺកន្លែងនឹងល្អហ្នឹងហើយបាទយល់ហើយបាទអ្នកអ្នកបានស្ដាប់នឹងអุปនិយទេលោកកោអធវូនថ្ងៃមិញគាត់សួរអពីเวทณี108ឥឡូវឥឡូវយល់ហើយណាហ្នឹងហើយយល់ហើយហ្នឹងហើយអញ្ចឹងតទៅទៀតណាតទៅទៀតនៅក្នុងបញ្ញហានឹងបន្តទៅទៀត តែបើ t បញ្ហាហ្នឹងសម្ដែងរួចហើយខ្ញុំបានធ្វើធម្មទានរួចហើយប៉ុន្តែត្រឡប់សាដើមវិញន័យថាមានពុតបលស័ក្តិខ្លះគាត់ស្ដាប់អត់តាន់ហ្នឹងហើយអញ្ចឹងត្រូវត្រឡប់មកវិញម្ដងទៀតដើម្បីឲ្យជំរះសេចក្តីហ្នឹងបន្តិចតើឲ្យខ្ញុំខ្សែអាចមុនហ្នឹងក៏មិនស្ូវជិះបានបញ្ញុលអីក្បោះក្បាយឲ្យបានច្រើននោះដែរនេះក៏មិនតាន់ជាពិស្សដាណាស់ណាដែរប៉ុន្តែសង្ឃឹមថាពុតបលស័ក្តិយល់បានអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងចូលដល់ ចំណុទី6នៅក្នុងទុតិយៈវៈវៈទី2ហ្នឹងណាអឺស្ដាច់មិលិនលោកសួរទៀតអាបបាទមិលិនស្ដាច់ត្រង់សួរប្រសំណាដតីទៅទៀតថាកੰ្កបដិសន្ធិយតិធម្មជាតិដោយមាដិដែលនាំសัตว์ឲ្យកើតតតមកលោកម្ចាស់ហ្នឹងហើយធម្មជាតិដោយមាដិដែលនាំសัตว์ឲ្យកើតតតមកលោកម្ចាស់ឃើញទេ នឹងនឹងពុទ្ធបោសាស្រណបតនកន្លែងនឹងប្រាជាសូរធធម្មជាតិដូចមាដិចដែលនោមសាត់ឲ្យការតតមកនេះបានតែកើតកើតហើយកើតទៀតកើតហើយកើតទៀតនឹងណាអញ្ចឹងទៅបានអឺប្រធារលោកឆ្លាយថានាមរូបังខោបបិទ្ធមហាឌិចនាមនឹងរូបនោះឯងដែលនោមសាត់ឲ្យកាន់យកបដិសន្ធិទៀតនាមនឹងរូបនឹងឯងដែលនោមសាត់ តែកសន្ធិទៀតឃើញនេះនិមរូបនឹងអញ្ចឹងបានព្រះរាជាសូធានីមួយរូបឯណាលោកម្ចាស់និមរូបបច្ចុប្បន្ននឹងមែននិមរូបកំពុងរស់បច្ចុប្បន្ននឹងដែលនាំទៅកើតទៀតនឹងឬណែនេះនេះចំណុចនេះចំណុចដែលព្រះរាជាសូហ្នឹងថាយើងបើសិនជាប្រធិរៈឆ្លើយថានិមមួយរូបនឹងឯងនាំឲ្យកើតអញ្ចឹងយើងអស់ឆ្ងល់ហើយយើងថាអូនិមរូបនាំឲ្យកើតអញ្ចឹងបានព្រះរាជាលោកសូ ស <caniser Zum voi email compteaisama> <negousse application> <coughs> ួរ <pry> ឆ្ល <f 000> <Oops> ិចបន្តទៀតណានាមរូបឯណាលោកម្ចាស់នាមរូបដែលកំពុងរស់នៅក្នុងហ្នឹងហ្នឹងនាមរូបឯណាលោកម្ចាស់នាមរូបរបស់សត្វសត្វថ្ងៃនឹងឬអ្វីដែលនាំឲ្យបដិសន្ធិហ្នឹងនេះជាសំណួរដ៏ល្អឥតខ្ចោះរបស់បរិជាណាដែលធ្វើឲ្យយើងអាចនឹងមានការចេះដឹងដែរហ្នឹងហើយមានការចេះដឹងដែរបើយើងចេះស្ដាប់ទៅយើងចេះដឹងទៅនាមរូបសត្វថ្ងៃនឹងឬដែលនាំឲ្យ ឲ្យឲ <imble <imble ្យបដិសន្ធិទៀតហ្នឹងហ្នឹងហើយហើយបើសិនជាព្រះធរៈឆ្ល lãi ថានាមរូបសពថ្ងៃនាំឲ្យបដិសន្ធិអញ្ចឹងព្រះរហ័នក៏មាននាមរូបដែរអញ្ចឹងព្រះរហ័នក៏អាចមានបដិសន្ធិទៀតបានដែរតែព្រះធរៈលោកមិនឆ្ល lãi អញ្ចឹងទេធរៈលោកឆ្ល lãi ថាសូមថ្វាយប្រពរមែនទេមែនមែននាមរូបបច្ចុប្បន្នហ្នឹងទេមែននាមរូបសពថ្ងៃនេះទេបបិទ្ធមហារាជប្រុសស្រីដែលកើតមកក្នុងโลกនេះ បានធ្វើនៅកម្មជាកុសលឬជាអកុសលគឺធ្វើបွန်ធ្វើបាបដោយនាមរូបនោះចំណាយផលបွန်ផលបាបដែលសត្វបានធ្វើឲ្យនោះឯងណាដែលនាំឲ្យកើតទៀតនៅនាមរូបតទៅយ៉ាងណឹងហើយទើបឋានានាមរូបនោះឲ្យបដិសន្ធិទៀតសូមថ្វាយបពគឺ ព្រះធេរៈលោកបញ្ជាក់ហើយថាមិននាមរូបនេះនាមរូបបានតែថាខណ្ឌ5រូបរៀងកាយយើងនឹងចិត្តឥឡូវនឹងแนะនាំឲ្យកើទៀតមិនទេមិនចិត្តនឹងចិត្តនឹងរលត់ហើយណាប៉ុន្តែដែលណប់ឲ្យកើទៀតនឹងគឺកម្មជាកុសលអកុសលដែលមគលនោះធ្វើអាស្រ័យនាមរូបបច្ចុប្បន្ននេះឧទាហរណ៍ថាយើងធ្វើបាបมันយើងมันយើងមានដៃមានជើងមានមុកមានមាត់មានចិត្ត ជាតសឹកអីមកខ្លួនប្រាណយើងនឹងអាហៅថានាមរូបហ្នឹងណាមកសនំនាមរូបហ្នឹងណាយើងមិនធ្វើអាស្រ័យនឹងរូបកាយនឹងខ្លួនប្រាណនេះដែលហៅកាត់ថានាមរូបហ្នឹងណាហ្នឹងហើយមិនយើងធ្វើបាបធ្វើបွန်មិនអាស្រ័យនៅនឹងយើងធ្វើបាបធ្វើបွန်មិនយើងអាស្រ័យនៅនឹងនាមរូបហ្នឹងអញ្ចឹងនាមរូបហ្នឹងមិនមែនឲ្យតកាទេគឺបាបបွန်ដែលអាស្រ័យនឹងនាមរូបហ្នឹងហ៎ ណ៎បាបបនដែលបាបបនដែលបុគ្គលនោះសន្សំណ៎ឬក៏បុគ្គលនោះធ្វើអាស្រ័យនេមួយរូបហ្នឹងអាស្រ័យមត់ហ្នឹងអាស្រ័យកាយហ្នឹងអាស្រ័យចិត្តហ្នឹងបនបាបហ្នឹងអីណែនាំឲ្យតកែហ្នឹងណ៎កលៃហ្នឹងទេព្រះធេរៈលោកពញយលថាអញ្ចឹងណាហ្នឹងហើយអញ្ចឹងទៅបានបរិជា ឆ្ងល់បបិទ្ធលោកម្ចាស់បាទនាមឥរូបនឹងមិនកាទៀតទេគឺផលនៃបុណ្យនិងផលបាបឬកំឡាំងនៃបុណ្យកំឡាំងបាបដែលខ្លួនបានធ្វើទុកហើយក្នុងនាមឥរូបនោះឯងនៃអាយតើកាទៀតទេចុះអ្នកនោះនឹងរួចចាកនៅបញ្ញកម្មឬបាបកម្មដែលខ្លួនបានធ្វើទុកក្នុងកាលមុនដែរឬអ្វីលោកម្ចាស់ព្រះធរៈលោកសួរថាបបិទ្ធមហារាជ បារសាត់នោះมันកើតទៀតเติបរួចចាក់បននឹងบาបបើមុខជាកើតទៀតក៏មិនអាចផុតអំពីបននឹងบาបបានឡើយព្រះជាណឹងលោកសួរអ៊ីចឹងហើយថាបើបើបិទលោកម្ចាស់ថាបើនៀមរូបនឹងมันកើតទៀតទេអ៊ីចឹងផាល់បនផាល់บาបអ្នកឲ្យកំពឡាំងទៅកើតទេអ៊ីចឹងអ្នកធ្វើบาបនឹងរួចខ្លួនអត់ហើយយល់ទេពុតបារសាត់យល់អំពី បំណងប្រាថ្នារបស់បរិជាដែលលោកឆ្ងល់ណាថាបើនៀនក្នុងរូបនឹងມັນឲ្យតការទៀតទេផលនៃបွန်នៃបាបទេអ្នកឲ្យតការអញ្ចឹងសត្វលោកនឹងរួចខ្លួនបាត់ណាឃើញទេសត្វលោករួចខ្លួនអ្នកធ្វើបាបរួចខ្លួនអ្នកធ្វើបွန်រួចខ្លួនគ្មានបានបွန်គ្មានបានបាបអីទេព្រោះគាត់នឹងគឺថាគាត់អត់មាន នៅថាដំណើរការអីទៅຕະមុខទៀតទេអ្នកដែលតកើទៀតនោះគឺផលបොនផលបាបតើមិនសัตว์នឹងណាឃើញណែមិនសัตว์នឹងទេអ្នកតកើទៀតនោះគឺថាផលនៃបොនផលនៃបាបអញ្ចឹងបានន័យថាអ្នកធ្វើបොនធ្វើបាបនោះគឺរួយខ្លួនទាំងអស់អ្នកធ្វើបាបសំឡាប់គេហ្នឹងសំឡាប់ហើយហើយទៅក៏ស្លាប់សូនទៅហើយផលនៃបොនផលនៃបាបផលនៃបាបហ្នឹងទេដែលនាំឲ្យធ្លាក់នរកអីអញ្ចឹងណាឃើញណែអញ្ចឹងអ្នកសំឡាប់ហ្នឹងក៏រួយខ្លួនទៅព្រោះនៀមរូបហ្នឹងក៏ស្លាប់អាចទៅហើយ នេះនេះនេះជាចំណុចហៅថាជាចំណុចពិសេសដែលដែលព្រះរាជាលោកសួរឆ្លិចកន្លែងហ្នឹងឯងកន្លែងហ្នឹងឯងដែលខ្ញុំនឹងចង់ពុវលមកឲ្យពតបរស័កស្ដាប់ភាសាជាថ្មីម្ដងទៀតតកតងនឹងក្នុងសំណួរចម្លើយកន្លែងហ្នឹងឯងព្រះរាជាលោកលោកសួរថាបើអញ្ចឹងសัตว์លោកនឹងរួចខ្លួនទេរួចខ្លួនទេបើបើមិនមាននិនក្នុងរូបនឹងនាំឲ្យកើទេគឺផលនៃបွန်ផលនៃបាប អញ្ចឹងនាមរੂបដែលសន្តមតហាស័តហ្នឹងក៏ក៏រលត់រលីក្នុងបច្ចុប្បន្នទៅហើយផលនៃបွန်នៃបាបហ្នឹងក៏នាំឲ្យបដិសន្ធិថ្មីនៅក្នុងឋានរោកអីចឹងទៅអញ្ចឹងបានគេថាផលនៃបွန်នៃបាបហ្នឹងគឺជាសត្វថ្មីទៀតណាឃើញទេផលនៃបွန်នៃបាបហ្នឹងគឺជាសត្វថ្មីហើយនាមរੂបនេះគឺជានាមរੂបដែលដែលរលត់រលីអស់ទៅជាជាជានាមរੂបរបស់បុគ្គលដែលធ្វើកម្មហ្នឹងវា វាត្រូវរលត់រលិះក្នុងបច្ចុប្បន្ននេះទៅហើយផលនៃបွန်នៃបាបហ្នឹងគឺជានាមរូបថ្មីបន្តទៀតមិនមែននាមរូបចាស់ហ្នឹងទេអញ្ចឹងអ្នកធ្វើបွန်ហ្នឹងក៏អត់មានបានបွန်អីដែរព្រោះស្លាប់អស់ហើយហើយអ្នកធ្វើបាបហ្នឹងក៏គ្មានបានបាបអីដែរហ្នឹងបំណងរបស់ព្រះវិជាណាចង់សួរទៅអញ្ចឹងអនុពុទ្ធបដិសាស្ត្រស្ដាប់តរឬមិនតរទេខ្ញុំហ្នឹងក៏ ចង់ឲ្យពុទ្ធបលស័នយលអំពីបំណងប្រាថ្នារបស់ពរិជាដែលលោកចង់សួរប្រមានលេញបញ្ហាមានចំណុចខ្លះគឺថាជាចំណុចលម្អិតមែនតែនលំបាកយល់ដល់យើងស្ដាប់សង្កេតបន្តិចបានយល់អញ្ចឹងណាហ្នឹងហើយអញ្ចឹងបានបានព្រះធរៈហ្នឹងហើយលោកឆ្លើយថាមែនទេបើបើសត្វនឹងឈប់កើតទៀតអាហ្នឹងបានវាអស់កម្មឃើញណាសត្វនឹងឈប់កើតទៀតណា អានឹងបានហៅថាវាលែងតុលផលបွန်ផលបាបតែបើថានៅតែកើទៀតទេអានឹងនៅតែតុលផលបွန်ផលបាបអញ្ចឹងអញ្ចឹងបានពរិជាសុំអើព្រះនិកកសែននឹងឧបមាហើយគឺដូចឧបមាដូចជាមានឧបមានឹងរឿងបរោះលួចផ្លែស្វាយឧបមាទៅនឹងណែរឿងដុតភ្លើងពីររឿងដុតភ្លើងដុតចង្គៀង ឧបមាទៅនឹងរឿងបរោះសណ្ដឹងកូនក្រមុំគេឧបមាទៅនឹងរឿងផ្កាដោះគោ5ឧបមាតែខ្ញុំខ្ញុំមិនចាំបាច់អានទេប្រូអឺពុទ្ធបរិស័ទពេលអានជូនកាលអានទៅវាដូចរៀងវែងពេកទៅគាត់ពិបាកស្ដាប់អញ្ចឹងខ្ញុំបានអានយល់អត្ថន័យនឹងហើយខ្ញុំនឹងលើកសង្ខេបសង្ខេបមកវិញចំពោះអឺប្រធារកលោកឧបមាដូចជាបរោះ ទៅបេះផ្លែស្វាយទៅលួចផ្លែស្វាយគេណាហ្នឹងហើយសູ່ពរិជាថាមានបរិសុទ្ធម្នាក់ទៅលួចផ្លែស្វាយគេហ្នឹងហើយហើយម្ចាស់គេក៏ចាប់បានចាប់បានអញ្ចឹងទៅក៏ទៅផ្ថ្វាយដល់ពរិជាហើយបរិសុទ្ធនោះក៏ដោះស្រាយតែខ្ញុំបានលួចស្វាយរបស់បរិសុទ្ធនោះទេខ្ញុំបានលួចស្វាយនឹងទេហ្នឹងហើយតែខ្ញុំទៅយកស្វាយនឹងគឺស្វាយដែលដុះអាស្រ័យនឹងក្របស្វាយរបស់ បរោះនោះដែលดำទេក្របស្វាយដែលបរោះនោះดำគឺរលួយនៅក្នុងដីអស់ហើយណាខ្ញុំបានយកស្វាយនឹងដែលគេកប់ក្នុងដីនោះណាខ្ញុំទៅយកស្វាយដែលដុះនៅចំក្នុងមែកស្វាយនោះទេបានហ្នឹងតែផ្លែស្វាយហ្នឹងហីតែជិញពីតងស្វាយមកទេខ្ញុំមិនបានទៅយកស្វាយដែលគេកប់ดำនៅក្នុងដីហ្នឹងទេណែហើយព្រះនិកកសាន្តលោកសួរថាបើបរោះហ្នឹងក៏ឆ្លើយអ៊ីចឹងណា បាលបរោះហ្នឹងគាត់ឆ្ល lãi អញ្ចឹងហើយបរិជាអ្នកកាសិក្តីគេទៅប្តឹងតែព្រះអង្គឲ្យបរោះអ្នកទៅលួចស្វាយគេហ្នឹងរួចខ្លួននែអត់ពីព្រោះអាស្វាយគេហ្នឹងគេដាំវាវាកប់នៅក្នុងគល់ហ្នឹងអស់ហើយណាចៅហ្នឹងគាត់ថាគាត់មិនបានទៅលួចយកស្វាយដែលដាំនៅក្នុងដីហ្នឹងទេគាត់ទៅយកតែអាផ្លែស្វាយហ្នឹងទេអឺអញ្ចឹងទៅបានបរិជាថាបាល ខ្ញុំកណ្ដាអ្នកកាត់ក្ដីបើបរោះជាចោនោះនិយាយអញ្ចឹងក៏បានក៏ខ្ញុំបណ្ណានៅតែដាក់ទោសដែរយីយ៉ាងម៉េចមហាប៉ុណ្្ននៅតែដាក់ទោសអញ្ចឹងដាក់ទោសយ៉ាងម៉េចបើគាត់ថាគាត់មិនបានទៅយកផ្លែស្វាយដែលដាំនៅក្នុងដីទេគាត់ទៅយកផ្លែស្វាយដែលដាំដែលដែលផ្លែចេញមកណាដែលផ្លែចេញមកនោះឯតាមិនមែនយកផ្លែស្វាយទៅដាំក្នុងដីនោះឯណាឯងឃើញឧបមានឹង អស្ចារមែនតើញាតិញោមអស្ចារណាស់ក្រៅពីព្នៀកកសានទៅងាយណាឧបមាម្លឹងម្លឹងបាននោះលោកហើយហ្នឹងហើយហើយពរេយាជាថាបើខ្ញុំណាស់កាត់ក្តីក្នុងរឿងហ្នឹងខ្ញុំគ ণা ឲ្យបរោះដែរជីចៅនោះជាប់ទោសជាប់ទោសពិបាតលួចហ្នឹងហើយព្រះធរៈសួរថាជាប់ទោសយ៉ាងម៉េច បើគេថាគេមិនបានលួយអាផ្លែស្វាយដែលดำក្នុងដីហ្នឹងផងថាມັນបានលួយក៏ដែរប៉ុន្តែផ្លែស្វាយដែលដុះដែលដែលផ្លែចេញមកហ្នឹងអាស្រ ாய் ពូជដែលគេដាំហ្នឹងហ្នឹងឯងវាមិនមែនផ្លែក្នុងដីហ្នឹងមែនវាមិនមែនជាផ្លែទី1ដែលគេដាំក្នុងដីហ្នឹងមែនប៉ុន្តែជាផ្លែដែលអាស្រ ாய் ហ្នឹងពូជដែលគេដាំហ្នឹងឃើញទេអញ្ចឹងប ò ពុតមហារាជសិក្តីនេះយ៉ាងណាសិក្តីនេះយ៉ាងណាមានន័យថា សុំបីតែសុំបីតែនាមរូបបច្ចុប្បន្ននេះវារលត់រលាយអស់ទៅហើយណាប៉ុន្តែផលនៃនាមរូបដែលសន្សំប៉ុនសំបាបតទៅមុខទៀតនេះឯងណាផលប៉ុនផលបាបហ្នឹងហ្នឹងហើយកនឹងត្រូវផ្ដាល់ឲ្យបុគ្គលនោះបាទបុគ្គលនោះធ្វើកម្មណានាឧទាហរណ៍ថាធ្វើបាណាតិបាទអត្តនេទានកាមេមុកសាសុរាអញ្ចឹងទៅ ក្នុងបច្ចុប្បន្ននេះពិតមែនតែនាមរូបបច្ចុប្បន្ននឹងរលត់ស្លាប់ទៅមែនប៉ុន្តែវាត្រូវទទួលផលទៅអនាគតនូវនាមរូបអនាគតនោះដែលត្រូវកើតឡើងក្នុងភពជាតិណានាត្រូវទទួលកាមនឹងទៀតពីព្រោះវាវាមានឬគលវាពីបច្ចុប្បន្ននេះទៅនិងវាបច្ចុប្បន្ននេះទៅវានាមរូបតែមួយនឹងទេហ្នឹងឯងអញ្ចឹងដែរពុរេជាលោក កាត់សេចក្តីនៅក្នុងរឿងចៅអ្នកបេសផ្លែស្វាយហ្នឹងបើសិនជាបើសិនជាកាត់ក្តីថាចៅអ្នកបេសផ្លែស្វាយហ្នឹងវាមិនមានទោះឯងវាប្រោទថាវាទៅលួចតែផ្លែស្វាយនៅក្នុងក្រៅនៅចុងមេឃមិនបានយកផ្លែស្វាយក្រោស្វាយនៅក្នុងដីអាហ្នឹងបើបូរីជាងឆ្លើយអញ្ចឹងអាហ្នឹងបានន័យថានាមរូបរបស់សត្វលោកហ្នឹងគឺថា ធ្វើកម្មណានាហើយគឺថាមិនមានទទួលផលកម្មអីទេអាហ្នឹងបើបរិជាឆ្លើយអញ្ចឹងតែបរិជាលោកឆ្លើយការពិតដែរគាត់ថាត្រូវតែមានទុះអ្នកលួចផ្លែស្វាយគេត្រូវតែមានទុះហើយទំបីដោះស្រ ாய் ថាផ្លែស្វាយឯងនឹងនៅក្នុងដីខ្ញុំញ៉ោនេះញ៉ោតែផ្លែស្វាយចុងមែកនឹងក៏ដែរក៏មិនរួចខ្លួនដែរពីព្រោះផ្លែស្វាយហ្នឹងក៏កើតចេញពីផ្លែស្វាយដែលគេដាំនឹងឯងហ្នឹងហើយយ៉ាងណាមិញ ខានអនាគតអនាគតធានឬក៏ជាតិទៅមុខទៀតណាក៏អាស្រ័យនឹងជាតិបច្ចុប្បន្ននេះឯងជាតិបច្ចុប្បន្ននេះអ្នកសាងឲ្យទាំងអស់ហ្នឹងជាតិបច្ចុប្បន្ននេះដូចជាអីថាបច្ចុប្បន្នជាតិឧបមាថាដូចជាដូចជាអីបច្ចុប្បន្នជាតិដូចជាពូជផ្លែស្វាយអនាគតជាតិដូចជាដូចជាផ្លែស្វាយបច្ចុប្បន្នឥឡូវនេះដូចជាពូជដែលគេដាំ ណ៎ដែលយើងធ្វើបွန်ធ្វើបាបដោយពូជដែលយើងដាំអញ្ចឹងហ្នឹងហើយហើយអនាគតដូចជាផលនៃផ្លែនៃពូជនោះផ្លែរបស់ពូជនោះដែលដាំដោះមានដើមមានមែកមានត្រួយមានស្លឹកមានផ្លែមានផ្កាយ៉ាងតែហ្នឹងហ៎ហ្នឹងហើយឬក៏ឧបមាយ៉ាងទៀតថាកម្មពីអតីតកជាពូជជាពូជដែលបានដាំក្នុងដីហហើយបច្ចុប្បន្ននេះជាផលរបស់អតីតកហ្នឹងក៏បានដែរហ្នឹងហើយ បានព្រះរាជាលោកអត់តនអស់ចិត្តទេលោកសុំអាយវិធរឧបមាទៀតបានវិធរឧបមាដូចជាបរោះបង្កាត់ភ្លើងក្នុងទីមួយដើម្បីអាំងក្នុងហេមន្តរដូវចឹងទៅឲ្យភ្លើងហ្នឹងគាត់ប្រហែស tweh ហ្នឹងហើយប្រហែស tweh ទៅក៏ភ្លើងហ្នឹងវារៀលឆេះឆេះណាឆេះនៃឆេះរហូតដល់ស្រែគេអស់ទាំងស្រែទាំងស្រែស្រូវគេហ្នឹងហ្នឹងហើយ ឆេ <tbie> Pum, ះរហ <chipset2> <tew -half> <tdemotted w> ូតដល់ចេះភូមិចេះអីទៅទៀតនោះអញ្ចឹងទៅគេដឹងថាបរិសុទ្ធនោះជាអ្នកអុជភ្លើងដុតភ្លើងហ្នឹងឯងអញ្ចឹងទៅគេចាប់បរិសុទ្ធនោះបានឲ្យទៅថ្លៃប្រជាទៀតពនិកកសិណលោកឧបមាណាបរិសុទ្ធនោះអ្នកអុជភ្លើងនោះបដស្ស្រាយថាខ្ញុំភ្លើងដែលខ្ញុំដុតហ្នឹងខ្ញុំដុតកន្លែងដែលខ្ញុំដុតហ្នឹងវារលត់ទៅហើយ ភ្លើងដែលឆេះរៀលទៅដល់ភូមិដល់ស្រុកដល់ស្រែដល់ស្រូវឯណាហ្នឹងអានឹងភ្លើងថ្មីទៀតទេខ្ញុំអត់ទទួលស្គាល់ទេខ្ញុំទទួលស្គាល់តែភ្លើងដែលខ្ញុំដុតហ្នឹងគឺភ្លើងហ្នឹងបានរលត់ទៅហើយចាស់បាររោះនោះគាត់ឆ្លើយអញ្ចឹងមហាបបិទ្ធនឹងឲ្យបាររោះអ្នកដុតភ្លើងនោះរួចខ្លួនដែរឬក៏អត់មានទោះដែរឬក៏អត់ ព្រះជាឆ្លាយທາງបាទបរោះអ្នកដុតភ្លើងហ្នឹងក៏ឆ្លាយអ៊ីចឹងខ្ញុំក៏ដានៅតែដាក់ទៅអ៊ីចឹងពីព្រោះភ្លើងហ្នឹងកើតអាស្រ័យបរោះអ្នកដុតពីខាងដើមនឹងឯងពិតមែនតែភ្លើងដែលគាត់ដុតហ្នឹងក៏ថាវិរលុតក៏ពិតមែនប៉ុន្តែអាភ្លើងឆេះរៀលឯ ꯝ ក៏ប្រមាថ twe ប្រហែលហ្នឹងឯងដែលដែលធ្វើឲ្យរៀលឆេះតតទៅតឹងហ្នឹងឯងវាមួយរួយខ្លួនទេហ្នឹងឯងយ៉ាងណាមិញសัตว์លោកណាដែលធ្វើកម្មជាកុសលអកុសលអីហ្នឹងมันរួយខ្លួននេះត្រូវតែទទួលផល ធ្វើនៅបច្ចុប្បន្ននេះសំបីនាមរូបបច្ចុប្បន្នរលត់ដូចជាភ្លើងរលត់នឹងក៏ដែរប៉ុន្តែវាវាមាននាមអរូបតទៀតដែលវារ eal ទៅគឺថាផលនៃនាមអរូបបច្ចុប្បន្នហ្នឹងកើតទៅជាជាតិជាតិតតតទៅតាមមុខទៀតនឹងឯងនឹងឯងដែលថាមិនរួចខ្លួននោះអញ្ចឹងសត្វលោកទាំងអស់มันអាចកិច្ចអំពីផលវិបាករបស់កម្មបាននេះទាំងកុសលទាំងអកុសលគឺថាมันអាចកិច្ចរួចបានជាដាច់ខាតហ្នឹងហើយវិព្រោះខ្លួនបានបំពេញខ្លួនបានធ្វើនៅ កម្មនោះនោះហើយនឹងដូចជាបារះដុតភ្លើងនឹងអញ្ចឹងហើយភ្លើងខ្ញុំដុតនឹងខ្ញុំអាចទទួលខុសត្រូវលើភ្លើងនេះខ្ញុំខ្ញុំដុតអស់ហើយវារលត់អស់ហើយអាភ្លើងតែឆេះស្រែគេស្រូវគេផ្ទះគេពេញតែភូមិហ្នឹងគឺភ្លើងផ្សេងទៀតខ្ញុំមិនអត់ដឹងនិយាយអញ្ចឹងគឺថាมันរួយខ្លួនទេណាអញ្ចឹងអ្នកណាថាវិជាតិមុន ជាតិមុនខ្ញុំធ្វើបាណាទេបាទអត្តនេធាទានកាមេមុកសាសូរាជាតិមុនអានឹងនាមរូបផ្សេងឯងក្នុងជាតិនេះខ្ញុំអត់ដឹងអត់លឺខ្ញុំប៉និសេតខ្ញុំប៉និសេតផលផលបាបដែលខ្ញុំធ្វើមិនមែនជាបាបរបស់ខ្ញុំមិនមែនជាកម្មរបស់ខ្ញុំពីជាតិមុនខ្ញុំធ្វើកម្មនេះកម្មនេះកម្មនេះមិនមែនខ្ញុំទេអានឹងនាមរូបមុនទេខ្ញុំអត់ទទួលខុសត្រូវទេអានេះនាមរូបបច្ចុប្បន្នរបស់ខ្ញុំផ្សេងអត់មានតកតងនឹងនាមរូបពីរ អតីតៈទេនិយាយអញ្ចឹងมันបានតែច្បាប់កម្មផលវាត្រូវតែឲ្យផលតាមទយោគឺការបន្តគ្នាដោយអនន្តរប្រច័យរហូតមកដល់បច្ចុប្បន្ននឹងណាមានអ្នកណាទៅប្រកាយថាចិត្តមុនខណ្ឌផ្សេងចិត្តមុនផ្សេងខ្ញុំធ្វើបွန်ធ្វើបាបជាពិសេសដូចយើងនិយាយពីរឿងធ្វើបាបអញ្ចឹងយើងប្រកាយថាខ្ញុំមិនបានទៅសំឡាប់ផ្សាក់ខ្ញុំបានទៅលួចត្របគេអានឹងខណ្ឌពីមុនខ្ញុំមិនដឹងលឺទេអានេះខណ្ឌបច្ចុប្បន្នរបស់ខ្ញុំផ្សេង and និយាយមិននិយាយទៅតែច្បាប់កម្មផលត្រូវទៅទទួលផលនឹងឯងនេះនៅក្នុងរឿងហ្នឹងដែលពុទ្ធបរិស័ទក៏ប្រៃបានស្ដាប់ក្នុងអន្តណ័យក្លឹមសាហ្នឹងទៀតហើយបានប្រេរជាມັນអស់ចិត្តទៀតມັນអស់ប្រតីទៀតតែសូមឲ្យលោកមជ្ឈៈឧបមាទៀតមើឧបមាទៀតមើបានអឺព្រះធរៈលោកឧបមាទៀតហ្នឹងឯងឧបមាទៀតហ្នឹងអឺថាដូចជាអ្នកដែល អុជជគៀងហ្នឹងហើយបើអុជជគៀងហ្នឹងក៏មាននៃដូចនឹងអុជភ្លើងតាមស្រែអីចឹងណានឹងអុជជគៀងហ្នឹងជគៀងហ្នឹងគាត់មិនបានថែរក្សាស្រួលបួលអឺធ្វេសប្រហែសប្រមាទភ្លេចភ្លៀងអីចឹងទៅភ្លៀងជគៀងហ្នឹងក៏ឆាបឆេះខ្ទមគាត់ហ្នឹងហើយឆាបឆេះដល់អឺស្រុកដល់ជនបទដល់អីហ្នឹងទៅហើយគេចាប់បានហើយគាត់ក៏ថាទេខ្ញុំអុជតែជគៀងខ្ញុំមាននេះទេហ្នឹងហើយ អឺអាភ្លើងឆាបឆេះរៀលទៅនោះខ្ញុំមិនដឹងខ្ញុំលឺទេបរោះនោះក៏មិនរួចខ្លួនដូចគ្នាហ្នឹងណានឹងខ្ញុំពោលតែសង្ខេបប៉ុណ្ណឹងទៅហើយពរិយាចាស្ដាប់សំនួរចម្លើយសេចក្តីឧបមាប៉ុណ្ណឹងហើយមិនអស់ប្រធៃទៀតអីសូមលោកម្ចាស់សំដែងឧបមាឲ្យផ្លាយទៀតមើលបានប្រធិរាជលោកឧបមាមួយរឿងទៀតថាដូចជាបរោះទៅទៅស្ដីទៅនឹងកូនក្មុំគេបរោះម្នាក់ តកូលមកខាងនោះទៅស្ដីតណ្ដឹងកូនស្រីគេតាំងពីនៅតូចកូននឹងកូននៅទីរកកូនស្រីនឹងមិនតន់ពេញវ័យអីទៅណានៅតូចនៅឡាយទៅហើយគេក៏លើកកូនឲ្យថាព្រមធ្វើតឡងអីចឹងទៅធំកាលណានឹងរៀបសំគមជាប្ដីប្រពន្ធឲ្យចឹងទៅហើយស្ប្រាប់តែស្ដីតណ្ដឹងអីឲ្យទាំងភ័ស្ភិបនាការអីរួយអស់ហើយចឹងទៅគាត់ក៏ទៅស្រុកឆ្ងាយទៅ ដឹងហើយដល់ក្រោយមើលទៀតកូននឹងនាងនឹងក៏ធំចម្រើនពេញวัยวรรณនាការទាំងសងខាងកំឡោះក្មេងហ្នឹងទៅតែនាងនេះគេមានបរិសុទ្ធម្នាក់ទៀតគេមករំដឹងដែរមករំដឹងក៏ព្រមឲ្យទៅបរិសុទ្ធទី2នេះទៀតទៅដឹងហើយបរិសុទ្ធទី2ក៏រៀបការរៀបអីចឹងទៅស្រាប់តែបរិសុទ្ធទី1អ្នកអឺស្ដីដឹងដែរគេមកតរពេលហ្នឹងមកតរវ៉ាថា អឺនារីនឹងជាប្រពន្ធរបស់ខ្ញុំខ្ញុំបានតំណឹងតាំងពីតូចមកហើយស្រាប់តែបរោះទី2នេះគេឆ្លើយថាអញ្ចឹងគេថាទេណែនែឯងកុំថាអញ្ចឹងប្រពន្ធនែឯងកាលដល់នែឯងស្ដីតំណឹងនោះប្រពន្ធនែឯងតូចមិនមែនពេលនេះទេហើយប្រពន្ធតែខ្ញុំស្ដីតំណឹងរៀបការឥឡូវនេះគឺនាងធំអញ្ចឹងកាលពីនៅតូចហ្នឹងគឺមនុស្សផ្សេងកាលនៅដល់ធំមនុស្សផ្សេង ហើយសួរប្រយជាថាបើព្រះអង្គកាត់ក្តីនៅក្នុងរឿងហ្នឹងតើព្រះអង្គឲ្យខាងណាឈ្នះខាងណាចាញ់ពលិកក្សែលោកបកាយឧបមាអញ្ចឹងណាបើកាត់ក្តីថាថាតើឲ្យបរោះទី1ជាប្តីដើមឈ្នះឬក៏ឲ្យបរោះទី2ឈ្នះក្នុងរឿងហ្នឹងបានបានប្រធិរាជសួរអញ្ចឹងហើយស្ដាច់មិលិនលោកឆ្លើយថាខ្ញុំបណ្ណាឲ្យបរោះទី1ឈ្នះ ខ្ញុំណាននៅខាងបរិបអរទី1ប្របអរទី1ជាប្តីទី1របស់នាងហើយពិតមែនតែមិនទាន់បានរៀបការមិនបែរស្ដីតណ្ដឹងតាមប្រពៃណីរួចរាល់ឲ្យហើយហ្នឹងហើយហើយបរិបអរទី2ដែលប្រកាយថាមិនមែនមិនជិះភរិយារបស់អ្នកឯងទេភរិយារបស់អ្នកឯងនាងនៅកូន ក៏ nga តិរុគុមារីនេះទេខ្ញុំយកនាងហ្នឹងនាងឈ្មោះកឈ្មោះខអីហ្នឹងគឺនាងនេះថ្មហៃអញ្ចឹងបរោះទី2ហ្នឹងគាត់ចាំងប៉ះឫសឯថាអង្កាលទៅនៅតូចមនុស្សផ្សេងដល់មនុស្សថ្មមនុស្សផ្សេងតើបរោះទី2ដែលប៉ះឫសអញ្ចឹងណារួយខ្លួនអត់ត្រូវអត់ប្រាជាថាអត់ត្រឹមត្រូវទេប្រもមនុស្សតែមួយហ្នឹងគាត់វិមុនមកតូចឥឡូវថ្មតែមនុស្សតែមួយទេมันអាចរួយខ្លួនបានទេយ៉ាងណាមិញមហាបពត្តយ៉ាងណាមិញ កម្មរបស់សត្វលោកដែលបានធ្វើហើយក្នុងបច្ចុប្បន្នជាតនេះទៅអនាគតហើយអាចឲ្យផលបាននេះព្រោះការ២ធ្វើធ្វើក្នុងបច្ចុប្បន្នដល់លុតលីអស់ហើយនឹងទៅអនាគតមានរូបផ្សេងទៀតអាចបានទេត្រូវតែទទួលផលកម្មនឹងបានបានស្ដាច់មិលិនស្ដាប់ប៉ុណ្ណឹងហើយមិនទាន់អស់ប្រធៃទៀតលោកម្ចាស់សូមលោកម្ចាស់ឧបមាថែមទៀតមើលលោកម្ចាស់ឧបមាថែមទៀតមើលហ្នឹងហើយបានប្រធារៈលោកឧបមា នៅសេចក្តីឧបមាទី5នៅក្នុងសំណួរហ្នឹងថាមហាបពត្តិដូចជាបរោះម្នាក់ទៅទៅតែងនៅទឹកដោះគោស្រស់អំពីអ្នកចិញ្ចឹមគោនេះគោ ба លហ្នឹងគេឲ្យទឹកដោះគោស្រស់មកក៏អត់តានយោទៅឯផ្ញើគេຕົកសិនញើទឹកដោះគោຕົកសិនដល់ផ្ញើទឹកដោះគោមកយុបអញ្ចឹងទៅទឹកដោះគោហ្នឹងវាខ្លាយទៅជាទឹកដោះជូរព្រោះទឹកដោះហ្នឹងឲ្យទៅទុកទុកយូរគឺអត់បានឯងខ្លាយជាទឹកដោះទឹកដោះជូរហ៎ ហ្នឹងហើយដោះជូដងវាស្រស់ហ្នឹងຕົកមកយប់ជូຕົកយូរបន្តិចទៀតទៅខាប់វិញទៅដោះហ្នឹងហ្នឹងហើយអញ្ចឹងទឹកដោះវាប្រែប្រហែលប្រែណោះប្រហែលប្រហែលវារែកហ្នឹងពីជូខាប់ថ្លាអីអីណាយនៃច្រើនណាស់ទឹកដោះឬទឹកដោះគោហ្នឹងអញ្ចឹងទឹកដោះហ្នឹងຕົកមកយប់ស្ថាបតែវាវាប្រែទៅជារស់ជាតិជូវិញពីផ្អែមទៅជូវិញ យ៉ាងទៅបរោះអ្នកទិញទឹកដោះកូនហ្នឹងគាត់ក៏ត្រឡប់មកវិញហိုင်းគាត់សុំថັ້ງខ្ញុំមកយកទឹកដោះកូនដែលខ្ញុំទិញពីថ្ងៃម្សិលមិញហ្នឹងណែចិមកូនហ្នឹងក៏ឲ្យទឹកដោះហ្នឹងមកស្រាប់តែអ្នកទិញទឹកដោះហ្នឹងអត់ប្រមថាខ្ញុំទិញទឹកដោះអ្នកឯងសម្មិញខ្ញុំទិញទឹកដោះស្រស់ឥឡូវទឹកដោះនេះទឹកដោះជូមែនទឹកដោះកូនដែលខ្ញុំទិញហ្នឹងទេឆ្លោះគ្នាតវ៉ាគ្នាយ៉ាងទៅ តែទឹកដោះនឹងជាទឹកដោះរបស់អ្នកឯងទិញហើយតើគាត់នៅវាប្រែមកអញ្ចឹងឯងបរោះនឹងវាអត់ព្រមអត់ព្រមអញ្ចឹងប្តឹងផ្ដាល់គ្នាឆ្លោះតតេងនេះឡើងដល់ព្រៃជាទៀតហ្នឹងហើយបានប្រទេសរាជលោកសួរថាបារឿងនឹងកើតឡើងដល់ព្រៃជាតើព្រៃជាត្រូវកាត់ក្តីឲ្យខាងណាឈ្នះឲ្យអ្នកទិញទៅដល់គោឈ្នះឬក៏ឲ្យអ្នកចិញ្ចឹមគោឈ្នះបានព្រៃជាឆ្លើយថាបើប៉ិតលោកម្ចាស់ខ្ញុំបណ្ដាឲ្យអ្នកចិញ្ចឹមគោឈ្នះហើយព្រោះអ្នកចិញ្ចឹមគោគាត់រក្សាទឹកដោះនឹងទុកឲ្យ នឹងហ្នឹងហើយអ្នកទិញទៅដោះគោហ្នឹងគាត់គាត់ប៉ារិស័យថាមិនមែនទៅដោះគោយ៉ាងម៉េចមិនមែនជាទៅដោះគោរបស់គាត់យ៉ាងម៉េចទៅដោះគោរបស់គាត់នឹងឯងក្រੋਂទៅដោះគោហ្នឹងវាប្រែវាប្រែអញ្ចឹងអញ្ចឹងគឺអ្នកដែលឈ្នះត្រូវបានទៅលើអ្នកចិញ្ចឹមគោនោះអ្នកលក់ទៅដោះគោនោះពួកគាត់មិនបានយកទៅដោះគោហ្នឹងទៅណាទៅដោះគោដល់ដាយហ្នឹងតើគាត់វាប្រែហ្នឹងហើយអញ្ចឹងពរេជាលោកឆ្ល ্লাই ថាឲ្យអ្នកអ្នកចិញ្ចឹមគោហ្នឹងឈ្នះ នឹងហើយបានព្រះធរៈលោកក៏បានបញ្ជាក់ថានឹងហើយមហាបពុតនឹងហើយមហាបពុតនឹងហើយទឹកដោះស្រស់នោះឯងដែលคลายជាទឹកដោះជូរនោះឯងមានប្រការយ៉ាងណាមិញរូបធម៌នាមធម៌របស់សัตว์ដែលស្លាប់ហើយក៏คลายទៅជារូបធម៌នាមធម៌ដតេនឹងបានផុតចាកបាបកម្មឬក៏បញ្ញកម្មដែលខ្លួនបានធ្វើអំពីនាមរូបដើមនោះយ៉ាងម៉េចអត់បានទេព្រោះនាមរូបដើមនោះ ជូនកាលជាមនុស្សវាលាខ្លះស្លាប់ទៅក៏คล้ายទៅជាទេរិឆានជាប្រែជាទេវបុត្រជាទេវតាក៏មានតាមផលបွန်ផលបាបដែលខ្លួនឯងបានធ្វើទុកហើយនឹងចឹងទៅដូចចិត្តដកគូដែលคล้ายទៅជាសัปពេคล้ายទៅជាអ្នកវៈនីតាคล้ายទៅជាតៈធិនឹងក៏មិនមែនទឹកដោះដតីដែរណាអាស្រ័យនៅទឹកដោះគូតែមួយយ៉ាងនោះឯងសូមត្រង់ជ្រៀប ន <cvida> ឹងឯងកឡោសេភនទេបើប៉ិលលោកម្ចាស់ភ ਿਰ ុះណាស់ប៉ិលលោកម្ចាស់ភ ਿਰ ុះណាស់ក្តីនឹងភ ਿਰ ុះណាស់យល់ឡាឈប់សួរទៀតតែចំពោះចំណុចនឹងទេនឹងឯងព្រោះទៅដោះគោតែមួយនឹងតាយ៉ាងណាមិញសត្វលោកទាំងអស់នឹងដែលធ្វើកម្មហើយកម្មណានាហើយមិនអាចរួចខ្លួនចេញពីកម្មនឹងបានទេធ្វើក្នុងបច្ចុប្បន្ននេះក្តីអតីតកមកកឡងមកហើយក្តីហើយទៅថា កើតទៀតនឹងភពណានាថាខ្ញុំកើតទៀតនឹងភពណានាអានឹងខណ្ឌថ្មីរបស់ខ្ញុំវាបរិសុតស្អាតអត់មានកម្មណាឲ្យផលអត់បានទេពីព្រោះវាតំណរនៃខੰណ្ឌតំណរនៃខੰណ្ឌពីអតីតកនឹងធ្លាប់បានអន្សោមមកហើយអញ្ចឹងណាហ្នឹងហើយនេះជាណាមិលិនតបញ្ញហាទេមិលិនតបញ្ញហានៅខណ្ឌនងអឺសុខវេតនេបញ្ញហា ហើយនឹងនៅក្នុងនាមរូបបដិសន្ធិកេហនបញ្ញហាទៀតថ្ងៃនេះគឺសំដែងបានត្រឹមតែពីរបញ្ញហាហ្នឹងទេជាងមួយម៉ោងហើយហ្នឹងហ្នឹងឯងជាងមួយម៉ោងហើយពីរបញ្ញហាហ្នឹងពុទ្ធបដិសັດយល់យ៉ាងណាយ៉ាងណាក៏ទៅតាមសេចក្តីជ្រះថ្លាទៅតាមសទ្ធាទៅតាមបញ្ញារៀងៗប្រអងរៀងៗខ្លួនទៀតហើយ នៅក្នុងវេលាក្រីអាកាស